Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สุดสัปดาห์โลกเนี่ยสดับชิติมิตรีในขนมการไปทิพย์สายระบบ VOA ในประเทศไงสายตีมาภัยปรามแคเมซาชนามปีปอมาภัยขยมสรีละกินานังสหการีกรมสายแคมระพิซาใน VOAสมสภากรมหลวงเนี่ยสดับปีรัฐที่นี้วอชิงตันจะกระจับดามโลกจังโปจินส่งชูนดามเรื่องในปรมีนสำคัญในปรกนี้ประเทศออสเตรเลียกวนโตรกาพลัดโดองการสกปรกปีพบโลกกรมประเทศดามีเศรษฐกิจจืนเลื่อนแต่มาเพย์หรือจีมาเพย์หรือยังกีพระปัมไบปอนลินดาลาดังใบประโยชน์ประชามีโรคโคโรนาปฏิกิริยาริกาปีประสิทธิภาพในวิธีนาการอันอวัตการประชาเมโรโคโรนาในขนมการไซระบอวิวเอชิปันตอบันตอบเตอร์นี้ยึดมินสิกาเดริกาอัมปีกระซูมหาปฏิกรรมปุชีพระอาสกรรมภิบองการปริธานมุยลอยปราชบับองการสมาคมเนศาปรมิเนอินโดนีซีប្រថុយជីវិតដើម្បីរីកាអំពីជំងឺ COVID-19 រឿងរ៉ាវរបស់អ្នកបើកបរតាក់ស៊ីម្នាក់និងបងប្អូនប្រុស2នាក់ដែលនៅទីក្រុង New York ខិតខំរកប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពខណៈដែលមនុស្សម្នាត្រូវស្ថិតនៅផ្ទះដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 លោកអ្នកនឹងបានស្ដាប់សេចក្តីរីកាទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូននៅលោកជឹងពូជីនចាសសូមអញ្ជើញលោកពូជីនសូមអរគុណលោក Scott Morrisonនាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីបាននិយាយកាលពីថ្ងៃសុក្រម្សិលមិញថាប្រទេសរបស់លោកនឹងធ្វើកិច្ចសហការជាមួយបណ្ដាប្រទេសដែលមានគំនិតដូចគ្នាដើម្បីផ្លាស់ប្ដូរអង្គការសុខភាពពិភពលោកលោកនាយករដ្ឋមន្ត្រី Morrison បាននិយាយទៀតថាថ្មីបើអូស្ត្រាលីបន្តគាំទ្រការងាររបស់ទីភ្នាក់ងារអង្គការសហប្រជាជាតិនោះនៅក្នុងតំបន់មហាសាគរ Pacific ក៏ដោយអូស្ត្រាលីយល់ស្របជាមួយសហរដ្ឋអាមេរិកថាអង្គការសុខភាពពិភពលោក WHO ចាំបាច់ត្រូវតែសើរឺពិនិត្យមើលឡើងវិញលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីនិយាយទៀតថាអ្វីដែលកើតមានឡើងនៅឯឋានៈលើរបស់អង្គការទាំងនោះហើយថាតើពួកគេប្រតិបត្តិការយ៉ាងដូចម្តេចនោះខ្ញុំគិតថាចាំបាច់ត្រូវតែធ្វើការផ្លាស់ប្ដូរហើយអូស្ត្រាលីនឹងបន្តគាំទ្រការផ្លាស់ប្ដូរនេះជាមួយបណ្ដាប្រទេសដែលមានគំនិតដូចគ្នាដែលមានការព្រួយកង្វល់ដូចគ្នាអ្វីដែលសហរដ្ឋអាមេរិកសម្រេចនៅទីបញ្ចប់មិនផ្ដល់ថវិកាផ្ដល់អង្គការនោះនឹងក្លាយជាបញ្ហាចំពោះអង្គការនោះយើងនឹងប្រកាសចង់ឃើញភាពប្រសើរឡើងនៃការរៀបចំចាត់ចែងនៅអង្គការសុខភាពពិភពលោកហើយយើងនឹងជំរុញឲ្យមានការផ្លាស់ប្ដូរនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានបញ្ជាឲ្យរដ្ឋបាលរបស់លោកផ្អាប់ថវិកាដែលផ្ដល់ឲ្យអង្គការសុខភាពពិភពលោកដោយនិយាយថាអង្គការនេះមិនបានផ្ដល់សេចក្តីរាយការណ៍ឲ្យបានដំណងគ្រប់គ្រាន់ពីដំបងស្ដីពីមេរោគកូវីដ-19នោះទេលោកនាយករដ្ឋមន្ត្រី Morrison ក៏បានប្រកាសដែរថាសភានឹងបើកសម័យប្រជុំរបស់ខ្លួនពីថ្ងៃទី12ដល់ថ្ងៃទី14ខែឧសភាដើម្បីពិភាក្សាសេចក្តីព្រាងច្បាប់ពាណិជ្ជកម្មនិងសេចក្តីព្រាងច្បាប់ថ្មីដែលទាក់ទិននឹងមេរោគកូវីដ-19លោកនិយាយទៀតថាសម័យប្រជុំផ្សេងទៀតរបស់សភាអាចត្រូវគ្រោងធ្វើឡើងរហូតដល់ខែមិថុនាក្នុងខណៈនោះដែរអាជ្ញាធរក្នុងក្រុងស៊ីដនីដែលបានបិទឆ្នេរសមុទ្រ3កន្លែងដែលបានបើកឡើងវិញឲ្យសាធារណជននោះសម្រាប់ការហាត់ប្រាណតែប៉ុណ្ណោះកាលពីថ្ងៃច័ន្ទបន្ទាប់ពីមនុស្សជាច្រើនមិនអើពើនឹងការណែនាំឲ្យថិតនៅឆ្ងាយពីគ្នាក្រុមប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿន20ហៅថា G20 កំពុងអំពាវនាវដល់បណ្ដាប្រទេសអង្គការអន្តរជាតិនិងផ្នែកឯកជននិងបុគ្គលនានាឲ្យរួមវិភាគទានថវិការបស់ខ្លួនដើម្បីប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលមានគោលដៅរៃអង្គាសប្រាក់$8,000,000វេទិកាអន្តរជាតិសម្រាប់រដ្ឋាភិបាលនិងអភិបាលធនាគារកណ្ដាលរបស់ប្រទេស19និងសហភាពអឺរ៉ុបហៅថា G20 បានរៀបអង្គាសប្រាក់បាន$1,900,000,000រួចទៅហើយកាលពីថ្ងៃសុក្រប្រទេសអារ៉ាប៊ីសាអូឌីតដែលជាប្រធានរបស់ G20 នៅពេលបច្ចុប្បន្ននេះបានរួមវិភាគទានប្រាក់$500,000,000លោកសេប៉ាហ្វាហាត់អាល់មូបារ៉ាក់នៃប្រទេសអារ៉ាប៊ីសាអូឌីតនិយាយថាបញ្ហាប្រឈមសកលទាមទារឲ្យមានដំណោះស្រាយជាសកលហើយនេះជាពេលវេលារបស់យើងដើម្បីជួយឧបត្ថម្ភបង្កើតថ្នាំវ៉ាក់សាំងចាក់ការពារនិងវិធានការព្យាបាលដើម្បីប្រយុទ្ធប្រឆាំងជំងឺ COVID-19 ចក្រភពអង់គ្លេសប្រាប់ឲ្យដឹងថាខ្លួនបានធ្វើការសាកល្បងថ្នាំវ៉ាក់សាំងមេរោគកូវីដ-19លើមនុស្សលើកដំបូងនៅក្នុងតំបន់អឺរ៉ុប
អ្នកស្ម័គ្រចិត្ត2នាក់បានចាក់ថ្នាំវ៉ាក់សាំងសាកល្បងនោះកាលពីថ្ងៃពហុនៅក្នុងទីក្រុង Oxford ដែលនៅទីនោះក្រុមអ្នកស្រាវជ្រាវសកលវិទ្យាល័យនោះបានផលិតថ្នាំវ៉ាក់សាំងមិនដល់3ខែផងពួកអ្នកស្ម័គ្រចិត្តរាប់រយនាក់ផ្សេងទៀតនឹងត្រូវចាក់ថ្នាំវ៉ាក់សាំងសាកល្បងនេះហើយចំនួនមនុស្សដូចគ្នានោះនឹងទទួលបានថ្នាំវ៉ាក់សាំងចាក់ការពាររោគរលាកស្រោមខួរដែលគេអាចធ្វើការប្រៀបធៀបលទ្ធផលនៃថ្នាំវ៉ាក់សាំងនោះពួកអ្នកស្ម័គ្រចិត្តនឹងមិនដឹងថាតើថ្នាំវ៉ាក់សាំងមួយណាពួកគេចាក់នោះទេការសាកល្បងនោះផ្ដល់ក្តីសង្ឃឹមថ្មីនៅពេលឱសថ Antiviral បានបង្ហាញការគ្មានប្រសិទ្ធភាពប្រឆាំងនឹងមេរោគកូវីដ-19នៅលើមនុស្សនៅក្នុងប្រទេសចិន Remdesivir ជាឱសថធ្វើឡើងដោយក្រុមហ៊ុន Gilead Sciences ដែលមានទីតាំងនៅក្នុងរដ្ឋ California សហរដ្ឋអាមេរិកមិនបានបង្ហាញពីផលប្រយោជន៍លើពួកអ្នកជំងឺ COVID-19 ដែរប្រទេសកេនយ៉ាមានគម្រោងសាយរឺពិនិត្យមើលឡើងវិញថាតើវិធានការសវត្ថភាពរបស់ខ្លួននេះមានគោលបំណងគប់ការរាលដាលមេរោគកូវីដ-19ត្រូវអនុវត្តដែរឬទេលោក Fred Martin រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាននិយាយថាមជ្ឈមណ្ឌលទីបញ្ជាការស្ដីពីការរាលដាលនៃមេរោគកូវីដ-19កំពុងផ្ដោតលើការខំប្រឹងប្រែងនៅក្នុងសង្កាត់ Mombasa, Kwale និង Filifi កេនយ៉ាកំពុងបង្កើនការឃ្លាំមើលពលរដ្ឋរបស់ខ្លួនដើម្បីធ្វើឲ្យប្រកាសថាពួកគេគោរពវិធានការសុវត្ថិភាពបន្ទាប់ពីប្រធានាធិបតីអូហ្រូកេនយ៉ាតាបញ្ជាឲ្យភ្នាក់ងារពង្រឹងច្បាប់ស្វែងរកមនុស្សរាប់សិបនាក់ដែលបានគេចចេញពីមជ្ឈមណ្ឌលដាក់ឲ្យមនុស្សថត់នៅដាច់ដោយឡែកពីគ្នានៅក្នុងរដ្ឋធានី Nairobi ស្រុក Mandera នៃប្រទេសកេនយ៉ាបានចាប់ផ្ដើមបិទចំនួន21ថ្ងៃកាលពីយប់ថ្ងៃពុធពីព្រោះតែប្រជាពលរដ្ឋកាន់តែច្រើនឡើងកំពុងឆ្លងមេរោគកូវីដ-19វិធានការឲ្យមនុស្សនៅដាច់ដោយឡែកការពីពេលថ្មីៗនេះរបស់កេនយ៉ាក៏រឹតបន្តឹងការធ្វើដំណើរតាមផ្លូវនិងជើងហោះហើរចូលនិងចេញពីប្រទេសផងដែរកេនយ៉ានៅពេលបច្ចុប្បន្ននេះបានបញ្ជាក់ពីការឆ្លង320ករណីនិងមនុស្សស្លាប់14នាក់ការហាមឃាត់របស់ប្រទេសឥណ្ឌូនេស៊ីលើការធ្វើដំណើរមិនចាំបាច់បានចាប់ផ្ដើមកាលពីថ្ងៃសុក្រម្សិលមិញនៅក្នុងការស្វាស្វែងទប់ស្កាត់ការរាលដាលជាសកលនៃមេរោគកូវីដ-19នៅក្នុងប្រទេសនោះពួកអាជ្ញាធរចិនបាននិយាយកាលពីថ្ងៃសុក្រថាអ្នកជំងឺកូវីដ-19ម្នាក់ដែលមានស្ថានភាពធ្ងន់ធ្ងរនៅក្នុងទីក្រុងវូហានបានជាសះស្បើយខណៈដែលករណីចំនួនអ្នកឆ្លងដែលមាននៅក្នុងទីក្រុងនោះបានធ្លាក់មកនៅ47នាក់ពួកមន្ត្រីជប៉ុននិយាយថាកប៉ាល់ដឹកអ្នកដំណើរកំសាន្តអ៊ីតាលីមួយគ្រឿងដែលបានចតនៅក្នុងប្រទេសជប៉ុនភាគខាងត្បូងមានការឆ្លងថ្មីទៀតចំនួន43ករណីនៅក្នុងការផ្ទុះឡើងដែលបានកើតមានឡើងនៅសប្តាហ៍នេះដោយធ្វើឲ្យមានចំនួនឆ្លងទាំងអស់91ករណីដោយសារកប៉ាល់នោះកូនសិស្សក្រុងហុងកុងប្រហែល 50,000 នាក់បានធ្វើការប្រឡងដ៏សំខាន់មួយដែលចាប់ផ្ដើមកាលពីថ្ងៃសុក្រទោះបីសាលារៀននៅបិទទ្វារក៏ដោយការប្រឡងសញ្ញាបត្រសិក្សាកម្រិត2នេះមានសារៈសំខាន់សម្រាប់ការចូលរៀននៅសាកលវិទ្យាល័យដែលជាតម្រូវការយ៉ាងខ្លាំងសម្រាប់ប្រព័ន្ធអប់រំនៅក្នុងទីក្រុងហុងកុងរដូវប្រឡងសញ្ញាបត្រសិក្សាកម្រិត2នេះធ្វើឡើងរយៈពេល1ខែហើយប្រសិនបើគ្មានការរឹតបន្តឹងដោយសារមេរោគកូវីដ-19ទៀតទេនោះការប្រឡងនោះនឹងត្រូវបញ្ចប់នៅចុងខែឧសភាសាលារៀនកំពុងអនុវត្តវិធានការពិសេសក្នុងអំឡុងពេលនៃរដូវប្រឡងនេះចាប់តាំងពីការពិនិត្យសីតុណ្ហភាពក្នុងខ្លួនដល់ការអង្គុយឃ្លាតពីគ្នាក្រៅពីការប្រើម៉ាស់សោមដៃនិងទឹកអនាម័យលាងដៃដែលមានការពិនិត្យពីអ្នកធ្វើពិនិត្យការប្រឡងនេះបានត្រូវពន្យារពេលអស់រយៈពេល1ខែហើយប៉ូលីសប្រទេសកាមេរូនបានប្រើកម្លាំងដើម្បីបំបែកពួកអ្នកកាន់សាសនាអ៊ីស្លាមដែលសូត្រធម៌នៅឯវិហារអ៊ីស្លាមនៅពេលចាប់ផ្ដើមពិធីបុណ្យពិសេសរ៉ាម៉ាដានកាលពីថ្ងៃសុក្រចំពោះការរំលោភបទបញ្ជារបស់រដ្ឋាភិបាលមិនឲ្យប្រមូលផ្ដុំពីព្រោះតែមេរោគកូវីដ-19ប្រទេសកាមេរូនបានបញ្ជាក់ថាមានការឆ្លងជំងឺ COVID-19 យ៉ាងហោចណាស់ក៏1300ករណីដែរហើយនឹងមានមនុស្សស្លាប់43នាក់លោកអ្នកនាងជាទីមេត្រី VOA មានវីដេអូជាច្រើនដែលទាក់ទងនឹងប្រទេសកម្ពុជានៅក្នុងគេហទំព័ររបស់យើង khmer.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបយល់នៅព័ត៌មានថ្មីថ្មីតកតូននឹងប្រធានបတ်ផ្សេងផ្សេងដែលមានរួមទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានអក្រិតកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ដទៃទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរូបាខាងលើ
ហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណកាលពីថ្ងៃអង្គាររដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតមួយច្បាប់ជូនអង្គការមួយឈ្មោះថាអង្គការការពារនិងអភិរក្សសត្វព្រៃជលផលកម្ពុជាស្ដីពីការផ្អាកសកម្មភាពអង្គការនេះរយៈពេល90ថ្ងៃដោយសារតែប្រព្រឹត្តខុសច្បាប់ដោយយោងតាមច្បាប់អង្គការសមាគមមន្ត្រីអង្គការនេះបានបញ្ជាក់ថាថ្នាក់ដឹកនាំអង្គការកំពុងតែរៀបចំឯកសារដើម្បីដាក់ជូនក្រសួងមហាផ្ទៃតាមការកំណត់កញ្ញាកាន់វិជ្ជការនៃ VOA ឬការពាររាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃសម្រេចផ្អាកសកម្មភាពរបស់អង្គការមួយដែលមានឈ្មោះថាអង្គការការពារនិងអភិរក្សសត្វព្រៃឈើជលផលកម្ពុជាជាបណ្ដោះអាសន្នរយៈពេល90ថ្ងៃដោយចោទថាអង្គការនេះបានធ្វើសកម្មភាពផ្ទុយពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី21ខែមេសាឆ្នាំ2020បានចេញលិខិតមួយច្បាប់ជូនលោកឈៀវអានសាលីដេតប្រធានអង្គការការពារនិងអភិរក្សសត្វព្រៃឈើជលផលកម្ពុជាស្ដីពីការផ្អាកសកម្មភាពអង្គការនេះជាបណ្ដោះអាសន្នលិខិតនោះបញ្ជាក់ថាមូលហេតុនៃការសម្រេចផ្អាកសកម្មភាពអង្គការនេះដោយសារក្រសួងមហាផ្ទៃពិនិត្យឃើញថាអង្គការនេះបានធ្វើសកម្មភាពផ្ទុយនឹងប្រការ8នៃលក្ខន្តិកៈរបស់ខ្លួនដែលតម្កល់ទុកនៅក្រសួងមហាផ្ទៃនិងពុំបានបំពេញកាតព្វកិច្ចតាមមាត្រា10និងមាត្រា25នៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្រសួងក៏បានចោទអង្គការនេះថាធ្វើសកម្មភាពខុសច្បាប់និងធ្វើឲ្យមានការយល់ច្រឡំជាមួយសមត្ថកិច្ចលិខិតនោះត្រូវបានសរសេរក្នុងន័យដើមថាអង្គការត្រូវជូនដំណឹងជាលេខលាក់អក្សរអំពីព័ត៌មានរាល់គណនីនិងអាសយដ្ឋាននៃទីស្នាក់ការកណ្ដាលព្រមទាំងត្រូវផ្ដល់នូវរបាយការណ៍បុគ្គលិកលទ្ធផលការងារនិងរបាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំ2017ឆ្នាំ2018និងឆ្នាំ2019ជូនមកក្រសួងមហាផ្ទៃក្នុងរយៈពេល30ថ្ងៃនៃថ្ងៃធ្វើការក្នុងករណីមិនអនុវត្តតាមការជូនដំណឹងនេះក្រសួងមហាផ្ទៃនឹងចាត់ការតាមផ្លូវច្បាប់ជាធរមានក្រសួងមហាផ្ទៃមិនបានបញ្ជាក់ថាតើអង្គការការពារនិងអភិរក្សសត្វព្រៃឈើជលផលកម្ពុជាបានធ្វើសកម្មភាពអ្វីខ្លះដែលផ្ទុយនឹងច្បាប់នោះទេលោកឈឹមកានប្រធាននាយកដ្ឋានសមាគមនិងគណៈបកនយោបាយនៃក្រសួងមហាផ្ទៃបានបដិសេធមិនផ្ដល់អត្ថាធិប្បាយលម្អិតថាតើអង្គការនេះបានធ្វើសកម្មភាពខុសច្បាប់អ្វីខ្លះនោះទេនៅក្នុងករណីនេះខ្ញុំក៏ទីស្នាក់ការគាត់អត់ឃើញមួយថ្ងៃនេះក៏ខ្ញុំមានលិខិតអញ្ជើញឲ្យគាត់មកបំភ្លឺខ្ញុំយល់ទេពាក់ព័ន្ធកិច្ចការភាពរបស់គាត់នឹងប៉ុន្តែខ្ញុំទៅរកស្នាក់ការគាត់អត់ឃើញទេដោយសារស្នាក់ការគាត់ក៏រើចោលបាត់ហើយអញ្ចឹងឥឡូវនេះខ្ញុំមិនទាន់បានអត់បញ្ជាក់ពីមូលហេតុអីសិនរងចាំការឆ្លើយបំភ្លឺរបស់គាត់ទៅណាខ្ញុំមិនទាន់បានបញ្ជាក់បើសិនជាមិនមានការឆ្លើយបំភ្លឺរបស់ពួកគាត់តើខាងមហាផ្ទៃយើងអានោះយើងនឹងប្រឹងតែលើផ្លាច់ច្បាប់តាមក្រោយហ្នឹងហើយ VOA មិនអាចសុំការឆ្លើយតបពីលោកឈៀវអានសាលីដេតប្រធានអង្គការការពារនិងអភិរក្សសត្វព្រៃឈើជលផលកម្ពុជាបាននៅឡើយទេលោកព្រំភិរុនបុគ្គលិកអង្គការនេះប្រាប់ VOA នៅថ្ងៃសុក្រនេះថាលោកធ្លាប់ធ្វើជាប្រធានស្ដីទីអង្គការនេះកាលពីប៉ុន្មានខែមុនខណៈលោកឈៀវអានសាលីដេតជាប់រវល់លោកបន្ថែមថាអង្គការនេះមានស្នាក់ការកណ្ដាលនៅរាជធានីភ្នំពេញនិងសាខាតាមបណ្ដាខេត្តជាង10លោកបន្ថែមថាអង្គការនេះមិនទទួលបានប្រាក់ជំនួយពីណានោះទេហើយថាវិការគឺបានមកពីការចូលរួមរបស់ប្រជាពលរដ្ឋនិងអ្នកស្ម័គ្រចិត្តមួយចំនួនលោកព្រំភិរុនបន្ថែមថាអង្គការនេះត្រូវបានបង្កើតឡើងកាលពីឆ្នាំ2010នៃតែងសហការជាមួយរដ្ឋាភិបាលធ្វើសកម្មភាពមនុស្សធម៌និងការទប់ស្កាត់បទល្មើសផ្សេងៗពាក់ព័ន្ធនឹងសត្វព្រៃអង្គការនេះមានសកម្មភាពចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការបង្កើតនៅស្នាបដកូនឈើក៏ដូចជាជួយសហការក្នុងការទប់ស្កាត់រាល់សកម្មភាពបទល្មើសផ្សេងៗដែលកើតមានដូចជាការដឹកជញ្ជូនសត្វព្រៃនិយាយទៅសកម្មភាពមនុស្សធម៌ជាច្រើនទៀតលោកសុំមិនអត្ថាធិប្បាយពាក់ព័ន្ធនឹងការចាត់ប្រកាន់ផ្សេងផ្សេងដោយលោកប្រាប់ថាថ្នាក់ដឹកនាំអង្គការនេះមិនទាន់ទទួលលិខិតពីក្រសួងមហាផ្ទៃនៅឡើយទេដោយឃើញតែតាមសារព័ត៌មានប៉ុណ្ណោះទោះជាយ៉ាងណាលោកថាអង្គការកំពុងរៀបចំឯកសារដើម្បីដាក់ទៅក្រសួងមហាផ្ទៃប៉ុន្តែយើងក៏គោរពតាមបទបញ្ជារបស់ក្រសួងក្នុងការអនុវត្តនៃដែលក្រសួងដាក់បានប្រមាណចំណុចនឹងដែលយើងធ្វើខុសនៅប្រការទី8ចំណុចទី10ទី25ឯហ្នឹងគឺយើងនឹងអនុវត្តធ្វើតាមកំណែតម្រង់របស់លក្ខន្តិកៈរបស់យើងដើម្បីធ្វើរបាយការណ៍ក៏ដូចជាបែបបទផ្សេងៗជូនទៅក្រសួងវិញរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសៃសំអល់បដិសេធមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងសកម្មភាពរបស់អង្គការផ្នែកបរិស្ថានមួយនេះ VOA មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតពត្រាបាននៅឡើយទេ
សារព័ត៌មានក្នុងស្រុកមួយចំនួនបានផ្សាយថាកាលពីខែឧសភាឆ្នាំ2014សមត្ថកិច្ចខេត្តកំពង់ធំបានឃាត់ខ្លួនបុគ្គលិកអង្គការនេះម្នាក់ពីបទចម្រិតទារប្រាក់ពីប្រជាពលរដ្ឋហើយកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2020មានការចុះផ្សាយថាបុគ្គលិកអង្គការនេះចំនួន10នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនពាក់ព័ន្ធនឹងការប្រើប្រាស់រថយន្តផ្ទាល់ខ្លួនដែលមានផ្លាកលេខខេមរៈភូមិន្ទនិងប្រើប្រាស់ទូរនីតិអង្គការគម្រាមកំហែងអ្នកដទៃក្នុងសង្កាត់ព្រៃនប់ខេត្តព្រះសីហនុលោកព្រំភិរុនបុគ្គលិកអង្គការនេះបានបញ្ជាក់ថាការឃាត់ខ្លួនបុគ្គលិកអង្គការនេះចំនួន10នាក់នៅសង្កាត់ព្រៃនប់ខេត្តព្រះសីហនុគឺកើតឡើងដោយសារមានជនម្នាក់បន្លំធ្វើជាបុគ្គលិករបស់អង្គការVOA មិនអាចតាក់ទងសំការអត្ថាធិប្បាយពីលោកហ៊ីចន្ទរិទ្ធអធិការស្រុកព្រៃនប់និងលោកហ៊ីប៊ុនទីមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុបានទេលោកសឹងសែនករណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលើកឡើងថាការមិនបញ្ជាក់អំពីសកម្មភាពដែលក្រសួងមហាផ្ទៃចោទថាបានប្រព្រឹត្តខុសច្បាប់អាចធ្វើឲ្យក្រុមអង្គការសង្គមស៊ីវិលផ្សេងទៀតបារម្ភអំពីការអនុវត្តច្បាប់របស់ក្រសួងមហាផ្ទៃបើសិនជាมันមានការបង្ហាញមានភាពច្បាស់លាស់ទេអាចធ្វើឲ្យអង្គការផ្សេងផ្សេងទៀតហ្នឹងគឺមានការព្រួយបារម្ភហើយព្រោះបើសិនជាការប្រព្រឹត្តមិនច្បាស់លាស់ណាមួយហើយត្រូវបានមានការចាត់វិធានការអញ្ចឹងណាបាទលោកសឿងសារឿននាយកប្រតិបត្តិអង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាហៅកាត់ថា CCC ប្រាប់ VOA ថាអង្គការការពារនិងអភិរក្សសត្វព្រៃឈើជលផលកម្ពុជាមិនមែនជាសមាជិករបស់ CCC នោះទេលោកបន្តថាក្រុមការងាររបស់លោកកំពុងស្រាវជ្រាវអំពីសកម្មភាពការងារនិងមូលហេតុនៃការបាក់សកម្មភាពរបស់អង្គការនេះបើតាមលោកឈឹមកានប្រធាននាយកដ្ឋានសមាគមនិងគណៈបណិយោបាយនៃក្រសួងមហាផ្ទៃកម្ពុជាមានអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជាង5000ដែលបានចុះបញ្ជីនៅក្រសួងមហាផ្ទៃលោកថាកន្លងមកមានអង្គការតែមួយប៉ុណ្ណោះដែលត្រូវបាក់សកម្មភាពប៉ុន្តែបានអនុញ្ញាតឲ្យដំណើរការឡើងវិញកាលពីខែកញ្ញាឆ្នាំ2017ក្រសួងមហាផ្ទៃបានផ្អាកសកម្មភាពរបស់អង្គការសមត្ថកម្មកម្ពុជាដែលជាអង្គការតែងជួយដោះស្រាយបញ្ហាដីធ្លីរបស់ប្រជាពលរដ្ឋក្រោមហេតុផលថាធ្វើសកម្មភាពផ្ទុយពីខ្លឹមសារច្បាប់ដែលបានតម្កល់នៅក្រសួងមហាផ្ទៃប៉ុន្តែកាលពីខែកុម្ភៈឆ្នាំ2018ក្រសួងបានសម្រេចឲ្យអង្គការមួយនេះដំណើរការការងាររបស់ខ្លួនឡើងវិញការផ្អាកសកម្មភាពរបស់អង្គការសមត្ថកម្មនាពេលនោះធ្វើឡើងដោយយោងលើច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលត្រូវបានបង្កើតឡើងកាលពីឆ្នាំ2015ហើយត្រូវបានរិះគន់ថារដ្ឋបិទសេរីភាពរបស់អង្គការសង្គមស៊ីវិលរាជការប្រជាធានីភ្នំពេញនាងខ្ញុំកញ្ញវិជ្ជា VOA លោកអ្នកកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អ្នកសារព័ត៌មាននៅប្រទេសឥណ្ឌូនេស៊ីបាននិយាយថាពួកគេកំពុងប្រថុយជីវិតដើម្បីយកព័ត៌មានអំពីជំងឺ COVID-19 ដោយសារតែក្រុមហ៊ុនផ្សព្វផ្សាយព័ត៌មានក្នុងស្រុកមួយចំនួនមិនអើពើចំពោះការណែនាំអំពីវិធានការសុវត្ថិភាពតែគេគោរពតាមនៅជុំវិញពិភពលោកលោកសាសមីតូម៉ាត្រីមរៀបការឲ្យ VOA ពីទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីហើយលោកសឹងសុផាតជួនសេចក្តីប្រែសម្រួលដូចតទៅនៅពេលទៅដល់ស្ថានីយ៍រថភ្លើងក្រោមដីមួយកន្លែងក្នុងទីក្រុងហ្សាកាតាដើម្បីទៅយកព័ត៌មានអំពីស្ថានភាពនៅទីនោះអ្នកយកព័ត៌មានក្នុងស្រុកមួយរូបនិយាយថាការងារដែលលោកត្រូវបានគេដាក់ឲ្យទៅយកព័ត៌មាននៅទីនោះមិនស័ក្តិសមទៅនឹងហានិភ័យចំពោះសុខភាពផ្ទាល់ខ្លួនរបស់លោកទេអ្នករាយការណ៍ឲ្យវិទ្យុមួយនោះថ្លែងប្រាប់ក្រុមផ្សាយជាភាសាឥណ្ឌូនេស៊ីនៃ VOA យ៉ាងដូចនេះថាតាំងពីដើមមកខ្ញុំតែងមើលស្រាលចំពោះវីរុសកូវីដ-19និងមិនបានយកចិត្តទុកដាក់សោះអ្នកយកព័ត៌មានរូបនោះបានស្នើសុំលិខិតអត្តសញ្ញាណដោយភ័យខ្លាចមានប្រតិកម្មតបពីនយោជៈរបស់លោកលោកបានថ្លែងបន្ថែមយ៉ាងដូចនេះថាក៏ប៉ុន្តែក្រោយពីឃើញចំនួនអ្នកស្លាប់ចេះតែកើនឡើងខ្ញុំក៏ចាប់ដើមមានការភ្ញាក់ខ្លួននៅពេលខ្ញុំចុះពីម៉ូតូខ្ញុំមិនហ៊ានប៉ះនឹងរបស់អ្វីនៅក្នុងស្ថានីយ៍រថភ្លើងនិងស្ថានីយ៍រថយន្តក្រុងទេខ្ញុំមិនហ៊ានប៉ះជញ្ជាំងឬរបស់អ្វីទេអ្នកសារព័ត៌មានត្រូវបានគេចាត់ទុកថាជាបុគ្គលិកចាំបាច់នៅក្នុងប្រទេសភាគច្រើនហើយពួកគេដើរតួនាទីសំខាន់នៅក្នុងការរាយការណ៍ព័ត៌មានអំពីផលប៉ះពាល់នៃវីរុសកូវីដ-19ប្រភេទថ្មីនិងទប់ទល់ទៅនឹងព័ត៌មានคล้ายๆការចេញទៅធ្វើការនេះធ្វើឲ្យអ្នកយកព័ត៌មានជាពិសេសនៅក្នុងប្រទេសកំពុងអភិវឌ្ឍត្រូវប្រថុយប្រឋាននឹងគ្រោះថ្នាក់ដល់សុខភាពរបស់ពួកគេលោក Moes Chakchok អគ្គនាយករងខាងផ្នែកទំនាក់ទំនងនិងព័ត៌មាននៃអង្គការ UNESCO ថ្លែងថាហានិភ័យមានកាន់តែខ្ពស់សម្រាប់អ្នកយកព័ត៌មាននៅតាមបណ្ដាញផ្សាយណាដែលខ្វះធនធានជាពិសេសអ្នកយកព័ត៌មាន Freelancer ដែលមិនចំណោះស្ថាប័នណាមួយ
ลูกบันทายในขนมสุดได้ทลายการมวยได้อมปิวเนียวอาสถาบันปอดมีนบันดอกบันดาเนี่ยเยอะปอดมีนบอกคล้วนอมปีวิธีปรองประหยัดเจมอนนังพัดเอาไอปุ่กเกนในสัมผัสกาบิคล้วนได้ลูกบันบันเจ้าอย่างโดยเฉพาะเนี่ยเยอะปอดมีนได้มันจำนวนสถาบันหรือฟรีแลนเซอร์มีนเพียบเงี่ยรังครัวจีบิเซ่บานีเย่อมปีภายในสวัสดิ์เพียบเรียงกายนังเพลจัดได้ซาปุ่กเกมันมีนทนเทียนนังจำนวนโดยเนี่ยเยอะปอดมีนได้เจ็บบุกลึกสถาบันโดยเนี่ยรายการเตยเจ็ดได้ได้เยอะบอดมิ้นอมปีจมือเรียตบาดโควิดตับรำบุญในขนมประเทศอินโดนีเซียได้เจี๊ยประเทศมีนประเจียจนจานจึงเกติบุญขนมปิภพโลกเนี่ยรายการอวัชุมวยในขนมกรงจากาตารุกนิทลายมันต่อเตียท่าลูกในแต่เตยเกลมปังท่าหนึ่งโจ้โดยเยอะบอดมิ้นในดับบันได้ประชมนางฮานิภัยขปัวโดยเจียสถานีรถเพลิงเมโทรนังสันสัตสารบอดมิ้นระบาดทับิบาลโดยขมิ้นมะสระมได้นังอากอลเลียงได้หรือการเทเนียรับร้องสกปรีบปรัดอินโดนีเซียประมาณมวยเพียบปรำมันเมียนการทะเนียรับเรื่องสกปรกเตะสมาคมเนี่ยซาร์ปอร์เมียนในขนมสระมวยบานเรียกาธาบุกเลิกในตามสถาบันประปอนสับสายตัวตาจะระบอินโดนีเซียมันเมียนการทะเนียรับเรื่องสกปรกเตะกรมสมาคมในขนมประเทศอินโดนีเซียเพิ่มจำนวนองค์การอันตรายจีดโดยเจ้าบรรดาซาร์ปอร์เมียนเซิร์ฟองเกปิภพโลก GIJN นั่งคณะกรรมการกาเปียเนี่ยซาร์ปอร์เมียน Committee to Protect Journalistsบานเจงซ้ายสิกใดนายนอมบอกคล้วนสำหรับเนรีกาปอดมีนได้เยอะปอดมีนอัมปีการีตบาทในจมือโควิดดับประมุ่นมายังเตี้ยเนรีกาปอดมีนประจำในติกรงจาการ์ตาได้บานเยจมือหนึ่งวีโอเอก็บานทวีการนายนอมเอาเนสซาร์ปอดมีนบอกคล้วนเอาทวีการปรองประหยัดเจมอนนั่งอนาวตการะสากลเลียดปีขี้ปนตายลูกท้าสถาบันระบอกโลกมันดอลอุปกรณ์การเปียคล้วนหรือจัดวิธีการนามวยดำใบกัดบันทอยการโจรมันบอกเนรีกาปอดมีนในตามกันไลน์โปรโมทดมซาเทระนาโนเตเนี่ยจำเนียนคางสกับอีบาลเนี่ยเป็นทำไมนี่บานอมเปียวเนี่ยอเมียนการรถบันตังการฝึกดำนาจึงมุ่นในขนมประเทศอินโดนีเซียได้ในตินุจำนวนการในในการฉลองจงือโควิดดับรำบุญบานการล้างปีมันเมียนระเคยการในซ้อนดามคายมีนะระหดลอกการในฉลองจำนวนปรำปีป้อนปรำปีรอยจัดสปรำปีการในนังสลับจำนวนปรำมวยรอยสายสปรำปีการในกัดมักตรำทั้งไงตีมาเผยใบคายเมซาเนี่ยเนียงรัตนาอาริยันตีสมาชิกมันเนี่ยในองค์การสมปองเพียบในเนี่ยซาร์ปอร์มินไอเกเรจ AIJ ได้มีมูลฐานในขนมติกรงจาการ์ตาหากดับบันตามด้านการต่อวาระบอกเนี่ยซาร์ปอร์มินจมพัวปัญหาสติการเงียสวัสดิ์เพียบในกันไลน์ทเวก้านังการกุมเรียมกุมให้การทเวตกบกมันเนี่ยในกันไลน์จอกยกปอร์มินทลายท่าสถาบันซับไซปอร์มินขนมสโลกเพียจร้านมันบานพลับโดระเบียบในการยกปอร์มินอมปีการีตบาจงือทำไมนิเตเนี่ยเนียงใหญ่ท่าเกิดมกตรำทั้ไงที่ใบคายเมษาเมียนอาญาเธอถนัดเจี๊ยดนังถนัดขาดมูจำนวนเนื้อแต่บรรทออฟสันสัตสารปอร์เมียนประตูใบเจียเมียนบำรามมุ้ยประกาศการปิดทั้งไงที่มาเผยปีคายมีนาได้มนตรีโปลิสเตอร์ปุงรังการอนุวัตนังหามการจูประจุมนามุ้ยเนี่ยเนียงอารยันตีบันบัญเจท่าประตูใบเจียบำรามในมันบานในใหญ่อมปีปฏิกาเพลกาบอรัฐปิบาลโดยเจียสันสัตสารปอร์เมียนเจดามนิกได้ก็กรมอัญญาเธอกวนวอดเนอไว้ได้คล้วนบันบัญชีเอาเนี่ยเดตเตอร์ได้เนี่ยเนียงรัตนาอารยันตีบันทายบันโตปรับวิโอเออย่างโดยเฉพาะกรมมนตรีกัวกรุบตามปัญญาในดาวิมันเฟอร์สันสัตสารปอร์เมียนได้หนังเตะเตียงเนี่ยสารปอร์เมียนแตงวงแตงวงนุเตเนี่ยเนียงอารยันตีทายบันโตท่าเนี่ยเยอะปอร์เมียนเจจราบันรีก้ามปิการในในกาได้มนตรีจวบชนาวหรือมนตรีรัฐบาลบานอัญเชิญเนี่ยเยอะบอร์เมียนเอาตัวโจลในขนมตีแปดหรืออากาศยานทานดำใบเตยเรียกาอมปีอมน้อยได้มนตรีแตงโนบานใจดาวิสาหกาจิมวันหนึ่งคณะกรรมการสำหรับสวัสดิเพียบเนี่ยซาร์บอร์เมียนได้จิมันดมในกรมเนี่ยต่อสุมาเตดำใบสไลเพียบซาร์บอร์เมียนในขนมประเทศอินโดนีเซียได้เมียนมูลฐานในขนมติกรงจาการ์ตาองค์การสัมปองเพียบในเนี่ยซาร์บอร์เมียนไอเกเรจ AIJ บานจองกรองกาตอวาจีสมงัดแตงนี้เอาเจนจีโกนเซเพออัมปีโกกาสวัสดิเพียบได้สถาบันสายปอร์เมียนอาจเยอะเติมปีกรุบานนำใบเรศาสวัสดิเพียบเนี่ยสารปอร์เมียนระบักล้วนขณะเปได้เยอะปอร์เมียนอัมปีการีตบัตในจมือฉลองนี่ขณะได้องการ AIJ ในยัยท่ากาพญาบันดังเจียสมงัดมากันองการนี้จีเรื่องประทอยประธานได้ฝึกเอาเนี่ยเยอะปอร์เมียนบัดบองการเงี้ยก็เนี่ยเนียงอารยันตีทลายท่าเนี่ยเนียงสังคมท่าโกนเซเพอนี้จะพอต่างท่ารอการดังต่อว่าปีกันไหนจะเยอะปอร์เมียนตระบันเกเรซาเจียสงัดลูกอาริฟซูลกิฟลีเนี่ยปรึกษาภายในประปอนสับซ้ายมีนมูลฐานในขนมติกรงจาการ์ตาทลายท่าการเรศาสวัสดิเพียบเนี่ยเยอะปอร์เมียนมีในท่าเติร์ดเฟอร์ออยกูลการนายนอมสวัสดิเพียบเจริญกันอันดับเจียดังนี้เลทโลล่างในตามการเรียลัยในสถาบันสับซ้ายปอร์เมียนให้ประจวบการอนุวัตกูลการดังนี้โดยพตัวจมพูเนรีกาได้กลมปงจอเยอะปอร์เมียนพตัว
ក្រៅពីការណែនាំឲ្យហាត់ការរក្សាគម្លាតពីគ្នានិងចែកម៉ាស់មុខទឹកអាល់កុលលាងដៃនិងឧបករណ៍ការពារផ្សេងទៀតដល់បុគ្គលិកលោកជូលគីហ្វ្លីក៏អំពាវនាវឲ្យអ្នកយកព័ត៌មានរៀនធ្វើការវាងវៃជាងមុនលោកជូលគីហ្វ្លីថ្លែងប្រាប់ VOA ក្នុងសម្ដីដើមយ៉ាងដូចនេះថាខ្ញុំនៅតែឃើញអ្នកយកព័ត៌មានប្រមូលផ្ដុំគ្នាជាក្រុមហើយដណ្ដើមកន្លែងគ្នាដែលនៅចម្ងាយតិចជាង1ម៉ែត្រពីគ្នាបើសិនមិនអាចជៀសវាងការប្រជុំចិត្តគ្នាបានយ៉ាងហោចណាស់គួររក្សាគម្លាតបាន1ម៉ែត្រទៅពីរដ្ឋធានី Washington ខ្ញុំសង្សុផាត VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដ៏ទុកចិត្តបំផុតគណៈដែលមនុស្សម្នានៅទីក្រុងញូវយ៉កត្រូវស្ថិតនៅផ្ទះដើម្បីទប់ស្កាត់កុំឲ្យឆ្លងរីករាលដាលនៃជំងឺ COVID-19 អ្នកបើកបរតាក់ស៊ីម្នាក់និងបងប្អូនប្រុស2នាក់ដែលបើកហាងចាប់ហួយខិតខំរកប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពរស់នៅរបស់ក្រុមគ្រួសារពួកគេស្របពេលជាមួយគ្នានេះដែរពួកគេក៏ត្រូវការផ្តល់សេវាសំខាន់ចាំបាច់ជូនបុគ្គលិកសំខាន់ចាំបាច់នានាដើម្បីចិញ្ចឹមខ្លួននិងដើម្បីធ្វើដំណើរទៅធ្វើការផងដែរអ្នកស្រី Maria Madalo រាយការណ៍អំពីរឿងនេះហើយលោកពុយរិស័យជួនសេចក្តីប្រែសម្រួលដូចតទៅមុនការឆ្លងរាលដាលជំងឺ COVID-19 ទីក្រុងញូវយ៉កអ៊ូអរខ្លាំងណាស់តែឥឡូវស្ងាត់ឈឹងលោកនីកូឡា ហាន់ បន្តបើកតាក់ស៊ីតាមផ្លូវស្ងាត់ជ្រងំរកភ្ញៀវដែលត្រូវទៅធ្វើការ I used to have like 20 plus customers a day now I have 5 6 7 so I used to make you know ខ្ញុំធ្លាប់ដឹកភ្ញៀវជា20នាក់ក្នុងមួយថ្ងៃឥឡូវបានតែ5ឬ6នាក់ប៉ុណ្ណោះខ្ញុំធ្លាប់រកបានយ៉ាងតិច300ដុល្លារក្នុងមួយថ្ងៃតែឥឡូវបរិបាន100ដុល្លារខ្ញុំចាត់ទុកថាវាសំណាងល្អហើយបុរសអាយុ63ឆ្នាំរូបនេះបើកតាក់ស៊ីជាង30ឆ្នាំហើយសប្ដថ្ងៃលោកបើកជាង1ម៉ោងទំរាំរកបានភៀវម្នាក់តែលោកដឹងកន្លែងរកភៀវគឺមន្ទីរពេទ្យ Mount Sinai Hospital workers they change at between 7 and 8 in PM So once you finish with those last job បុគ្គលមន្ទីរពេទ្យដូវែននៅម៉ោង7ឬ8យប់ដូច្នេះក្រោយពីដឹកបានម្នាក់ឬក៏2នាក់សំណាងឲ្យបើខ្ញុំអាចបានម្នាក់ឬក៏2នាក់ទៀតបើតាមផ្លូវដូចជាអត់ប្រយោជន៍ទេព្រោះអត់មានមនុស្សទីក្រុងញូវយ៉កដែលល្បីរឿងស្ទះចរាចរណ៍នេះឥឡូវស្ងាត់ឈឹងលែងមានអ្នកចេញពីធ្វើការជិះលែងមានអ្នកទៅមើលកីឡាហើយចង់ទៅផ្ទះវិញហើយប៉ុន្តែលោកថាលោកត្រូវចិញ្ចឹមគ្រួសារលោកលោកមិនអាចរងចាំឲ្យរដ្ឋាភិបាលជួយទេព្រោះមិនដឹងពេលណាទើបគេមកជួយលោកទេរីឯបងប្អូនពីរអ្នកត្រកូលបាទីស្តាវិញទើបតែដឹងថាហាងចាប់ហួយរបស់ពួកគេសំខាន់ណាស់នៅពេលដែលកន្លែងផ្សេងៗបិទទ្វារ There was a man that called us 2 days ago everything is closed he's like ពីថ្ងៃមុនបរិសុទ្ធម្នាក់ប្រាប់យើងថាគាត់មិនដឹងធ្វើម៉េចទេបើគ្មានពួកយើងគាត់អាយុ85ឆ្នាំខ្ញុំប្រាប់គាត់ថាបើយើងបិទទ្វារខ្ញុំនៅតែអាចធ្វើម្ហូបពីផ្ទះជូនគាត់បាននៅទីក្រុងញូវយ៉កហាងលក់ចាប់ហួយតូចៗជាកន្លែងទិញអីវ៉ាន់គ្រប់សពតាំងពីសាប៊ូរហូតដល់ cheeseburgers It's been ghost town like a lot of people used to come ឥឡូវទីក្រុងនេះស្ងាត់ឈឹងពីមុនមានភ្ញៀវច្រើនណាស់អ្នកធ្វើការតាមហាងអ្នកធ្វើការនៅការិយាល័យជាដើមពួកគេធ្លាប់មកទិញអាហារពេលព្រឹកនិងអាហារថ្ងៃត្រង់ឥឡូវអស់ហើយបងប្អូនពីរអ្នកនេះថាទោះជាភ្ញៀវធ្លាក់ចុះអស់ 30-40% ពិតមែនតែពួកគេមានអារម្មណ៍ស្និទ្ធស្នាលជាមួយសហគមន៍ច្រើនជាងមុនពីរដ្ឋធានី Washington ខ្ញុំពុយទិស័យ VOAទីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមលោកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តី This program has come to you from the Voice of America, Washington.